ប្រៃមាត់ជាទីមេត្រីលបីពុះដលធំនេះជាពុះរបស់អ្នកតាកាន់ឆ្លងផ្លូវបាត់ខ្លួនមួយរំពេញពុះថ្លាន់មួយក្បាលទម្ងន់ជិត100គីឡូឆ្លងកាត់ផ្លូវម៉ូតូឡាននៅឯជាយភូមិមួយធ្វើឲ្យមានការភ្ញាក់ផ្អើលអ្នកដំណើរគ្រប់គ្នាឈូឆរយ៉ាងខ្លាំងយ៉ាងណាមិញពុះនេះពីដំបងបានវៀរកាត់ផ្លូវដោយដែលបានរៀបរាប់ខាងលើ ស្រាប់តែភ្លេមនោះអ្នកដំណើរបាននាំគ្នាចុះទៅមើលនៅឯមខាងទីត្នៃផ្លូវស្រាប់តែបាត់ដានធ្វើឲ្យកាន់តែមានការភ្ញាក់ផ្អើលខ្លាំងឡើងខ្លាំងឡើងលើកពីនេះក្រាន់តែមួយរំពេចនោះពូម្នាក់បានលាន់មាត់កថាវាគឺជាពស់អ្នកតាហើយព្រោះមានរូងអ្នកតាចំណាស់មួយនៅក្បែរនោះដែរខណៈក្មេងស្ទាវស្ទាវដែលមានវត្តមាននៅទីនោះជាមួយគ្នានោះ ថាមិនប្រទេក្រាន់តែជាពស់ថ្លាន់ធម្មតាប៉ុណ្ណោះដំបងពួកគេកត់ថាប្រហែលជាវាចូលក្នុងទឹកបឹងដែលនៅជាប់ផ្លូវនោះហើយលុះបានបន្តិចកងមិនអស់ចិត្តកោនោមគ្នាទៅអើតមើលនៅឯរងអ្នកតាចំណាស់ដែលត្រូវបានគេຕົកចោលអស់ពេលជាយូរមកនោះអ வை ដែលធ្វើឲ្យគ្រប់គ្នាកាន់តែភញបើលនោះ គេក៏បានប្រតិះឃើញពុះនោះនៅពុតペนខ្លួននៅក្រោមដំបូលធ្វើប្រងើយចានេះគឺជារឿងរ៉ាវមួយរបស់ពុះថ្លាន់មួយក្បាលដែលមានទម្ងន់រហូតទៅដល់ជិត100គីឡូឯណោះអ្នកភូមិមួយចំនួនបានកថាវាគឺជាពុះអ្នកតាកាន់ព្រោះក្រាន់តែឆ្លងផ្លូវបានបន្តិចស្រាប់តែបាត់ស្រមល់ឆឹងសូម្បីតៃដានក៏រកមិនឃើញផងដោយអ្នកខ្លា ជឿថាប្រកបជាពុះអ្នកតាកានអ្នកខ្លះទៀតក៏មានជាដែរប្រហែលជាវាវាចូលទឹកបាត់ហើយប៉ុន្តែនៅតែមិនអស្ចិនដោយនៅក្បែរនោះមានរោងអ្នកតាចំណាស់មួយក៏នាំគ្នាទៅមើលមានអីក៏បានឃើញសត្វពូះថ្លាន់នៅខាងក្នុងនោះមែនកំពុងតែពុតពេនខ្លួននៅឯដំបូលឯណោះឃើញហើយពិតជាគួរឲ្យខ្លាចខ្លាំងមែនទែន យ៉ាងណាមិញពួកគាត់ក៏បានចាប់សัตว์ពស់ថ្លាន់មួយក្បាលនោះមិនដឹងថាយយកទៅធ្វើអ្វីនោះទេប្រហែលជាយកទៅដាក់កន្លែងសួនសត្វហើយមើលតើដែលរឿងនេះបានកើតឡើងនៅឯប្រទេសវៀតណាមឯណោះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា